ជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទូរទស្សនវិជ្ជាទីគោរពនិងទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កោរិវត្តហັດដូចតទៅឧត្តមសេនីយ៍ឯកហុងវិណុលទទួលជួបប្រតិភូយុទ្ធភូមិភាគ7នៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រឹកថ្ងៃប្រហោះទី28ខែមីនាឆ្នាំ2019នៅបញ្ជាការដ្ឋានកោរិវត្តហັດលើផ្ទៃប្រទេសលោកឧត្តមសេនីយ៍ឯកហុងវិណុលមេបញ្ជាការរងកោរិវត្តហັດលើផ្ទៃប្រទេសតំណាងលោកនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកោរិវត្តហັດលើផ្ទៃប្រទេសបានអនុញ្ញាតឲ្យប្រតិភូយុទ្ធភូមិភាគ7នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយលោកឧត្តមសេនីយ៍តូត្រាញ់ហៅជុងមេបញ្ជាការរងយុទ្ធភូមិភាគ7ចូលជួបសម្ដែងការគូសមនិងជូនពរឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងមកដល់នៅពេលខាងមុខនេះពិសេសដើម្បីរឹតចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជាវៀតណាមឲ្យកាន់តែរឹងមាំថែមទៀតលោកឧត្តមសេនីយ៍តូត្រាញ់ហៅជុងបានមានប្រសាសន៍ថ្លែងនៅអំណរគុណដល់លោកឧត្តមសេនីយ៍ឯកហុងវិណុលដែលបានអនុញ្ញាតឲ្យប្រតិភូយុទ្ធភូមិភាគ7ចូលជួបសម្ដែងការគូសមនិងជូនពរឆ្នាំថ្មីប្រពៃណីជាតិខ្មែរដល់ថ្នាក់ដឹកនាំកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅពេលនេះលោកឧត្តមសេនីយ៍តូមានការរីករាយដោយមើលឃើញថាប្រទេសកម្ពុជាមានការរីកចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពិសេសធ្វើឲ្យប្រទេសមានកំណើនសេដ្ឋកិច្ចខ្ពស់គួរឲ្យកត់សម្គាល់និងពង្រឹងបាននូវខឿនការពារជាតិរឹងមាំព្រមទាំងពង្រឹងបាននូវទំនាក់ទំនងអន្តរជាតិបើកចំហហើយកម្ពុជាបានប្រែមុខមាត់នៅលើឆាកអន្តរជាតិតំណាងអយុធភូមិភាគ7សូមថ្លែងអំណរគុណដល់បញ្ជាការដ្ឋានកោរិវត្តហັດលើផ្ទៃប្រទេសដែលតែងតែបានជួយឧបត្ថម្ភគាំទ្រដល់យុទ្ធភូមិភាគ7ក្នុងការកសាងខ្សែបន្ទាត់ព្រំដែនប្រទេសយើងទាំងពីរឲ្យក្លាយទៅជាតំបន់សន្តិភាពសហប្រតិបត្តិការនិងអភិវឌ្ឍពិសេសទំនាក់ទំនងយុទ្ធភូមិភាគ7ជាមួយបណ្ដាអង្គភាពនៅតាមព្រំដែនព្រមជាមួយកងរាជអាវុធហត្ថកាន់តែរឹងមាំនិងកាន់តែល្អប្រសើរឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃលោកឧត្តមសេនីយ៍ឯកហុងវិណុលបានមានប្រសាសន៍ថាជំនួសមុខឲ្យលោកនាយឧត្តមសេនីយ៍សៃសុខាសូមថ្លែងអំណរគុណដល់ប្រតិភូយុទ្ធភូមិភាគ7ដែលបានអញ្ជើញមកកាន់បញ្ជាការដ្ឋានកោរិវត្តហັດលើផ្ទៃប្រទេសដើម្បីសួរសុខទុក្ខនិងជូនពរឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងចូលមកដល់នាពេលខាងមុខនេះដល់ថ្នាក់ដឹកនាំកោរិវត្តហັດនិងក្រុមគ្រួសារលោកឧត្តមសេនីយ៍ឯកបានរំលឹកថាអង្គភាពយើងទាំងពីរតែងតែជូនពរគ្នាទៅវិញទៅមកក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិយើងទាំងពីរដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំនិងស៊ីជម្រៅថែមទៀតជាមួយការផ្លាស់ប្តូរទស្សនកិច្ចវប្បធម៌កីឡាពិសេសភាគីមិត្តបានជួយបណ្ដុះបណ្ដាលកងយុទ្ធពលខេមរភូមិន្ទនិងកងរាជអាវុធហត្ថក្នុងការការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រទេសជាតិនិងសូមជូនពរដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃយុទ្ធភូមិភាគ7និងក្រុមគ្រួសារព្រមជាមួយប្រជាពលរដ្ឋវៀតណាមសូមសម្រេចបានជោគជ័យផងដែរ